បាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទអញ្ចឹងថ្ងៃនេះមានព័ត៌មានល្អៗច្រើនចេញពីទីផ្សារ crypto អញ្ចឹងថ្ងៃទី11ខែឧសភាឆ្នាំ2025នេះអញ្ចឹងព័ត៌មានពួក altcoin ក៏ដូចជា meme coin អីឃើញការកើនឡើងខ្លាំងរហូតចាប់ពី20%ឡើងកាក់ខ្លះដល់ទៅ30%អញ្ចឹងនេះគឺជាព័ត៌មានល្អអញ្ចឹងទីផ្សារ crypto នឹងឡើងបន្តឡើងឃើញថាតាម5ធំតាមរយៈខ្ញុំមើល3ថ្ងៃអញ្ចឹងវាបន្ត bullish ខ្លាំងអញ្ចឹងអាចឡើងរយៈពេលប្រហែលជាអឺយើងសន្និដ្ឋានបានដែរប្រហែលជា4ខែអញ្ចឹងទីផ្សារបន្ត bullish អញ្ចឹងអឺពិតជាចំណេញសម្រាប់អ្នក hold ពីក្រោមក្រមមកអញ្ចឹងទីផ្សារចាប់ផ្ដើម bullish ខ្លាំងអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេដើម្បីឲ្យអ្នក holder crypto holder អឺធ្វើការសម្រេចចិត្តថាកុំទាន់អាលក់ព្រោះអីវាបន្ត bullish ខ្លាំងបន្តទៀតវាអាចថាឱកាសតូចៗមួយចំនួនវាអាចបាន 2x ឬក៏ 3x បានអរគុណអញ្ចឹងព័ត៌មានមានតែប៉ុណ្ណឹងទេអរគុណសូមជួយចុច Subscribe ក៏ដូចជាដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមអញ្ចឹង update មានតែប៉ុណ្ណឹង។